សេនកជនជាទីមិត្តិព័ត៌មាននៅពេលនេះបកព័ន្ធទៅនឹងតារាសម្ដែងប្រុសល្បីឈ្មោះរបស់កូរ៉េខាងត្បូងគឺលោក Kim Sejun ត្រូវបានរាយការណ៍មកថានឹងរៀបចំកម្មវិធីជួបជុំអ្នកគាំទ្រនៅក្នុងទីក្រុងបាងកកប្រទេសថៃនៅថ្ងៃទី2ខែតុលាខាងមុខនេះហើយជាមួយគ្នានេះផងដែរអ្នកគាំទ្រថៃម្នាក់ចំណាយប្រាក់ជាង120000ដុល្លារអាមេរិកដើម្បីជួបតារាកូរ៉េរូបនេះនិងបានថតរូបជាមួយ ថ្មីថ្មីនេះមានសេចក្តីរីកាមកថាអ្នកគ្រប់ត្រួតជនជាតិថៃម្នាក់បានចំណាយប្រាក់រហូតដល់180លានវុនឬប្រហែល12,6000ដុល្លារដើម្បីជួលកម្មវិធីជប់ជុំអ្នកគ្រប់ត្រួតរបស់តារាសម្ដែងល្បីកូរ៉េ Kim Soo-hyun ដែលនឹងធ្វើឡើងនៅប្រទេសថៃនាពេលខាងមុខនេះតាមការចេញផ្សាយរបស់សារព័ត៌មាន All K-pop នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022យោងតាមក្រុមហ៊ុន Thai Lotus នៅប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកនៅ ថ្ងៃទី29ខែកញ្ញាឆ្នាំ2022បានអាយដល់ថាតារាសម្ដែងប្រុសល្បីរបស់កូរ៉េដែលសម្ដែងនៅក្នុងរឿងសង្ស្ការខ្ញុំជាមនុស្សភពផ្កាយនោះនឹងរៀបចំកម្មវិធីជប់លៀងអ្នកគ្រប់គ្រងដែលមានឈ្មោះថា Mid and Great នៅក្នុងទីក្រុងបាងកកប្រទេសថៃនៅថ្ងៃទី2ខែតុលាខាងមុខនេះ តែយ៉ាងណាក៏អ្វីដែលគេកត់សម្គាល់នោះគឺថាកម្មវិធីជប់ជំរំអ្នកគមត្រូលនេះគឺបើសម្រាប់តែអតិថិជនដែលបានចំណាយប្រាក់តិញមាសលើសពី132.90ដុល្លារនៅក្នុងហាង Lotus ប៉ុណ្ណោះមនុស្សចំនួន3800នាក់ត្រូវបានអីរីកាថាបានចំណាយប្រាក់តិញមាសនិងត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកម្មវិធីជប់ជំរំអ្នកគមត្រូលនេះក្នុងចំណោមនោះអ្នកតិញកំពូលដែលចំណាយប្រាក់ច្រើនជាងគេចំនួន100នាក់ នឹងអាចអង្គុយនៅកៅអីខាងមុខនៃសាលព្រឹត្តិការតបថាពួកគេទទួលបានអត្ថប្រយោជន៍ក្នុងនាមជា VIP ដែលអាចថតរូបជាមួយគីមស៊ូយុន ទទួលបានហត្ថលេខានិងទទួលបានតំណែងពិសេសនេះនេះពីព្រឹត្តិការណ៍បន្តពីសារបចំនួនអ្នកតេងរួចរាល់គឺបានរកឃើញថាក្នុងចំណោមអ្នកគ្រប់តរដែលត្រូវបានអញ្ជើញឲ្យចូលរួមនោះគឺមានម្នាក់ចូលនៅលេខរៀងទី1ដែលចំណាយប្រាក់ចរើនបំផុតរហូតដល់12,595ដុល្លារខណៈអ្នកដែរចំណាយប្រាក់ចរើនលេខ2នោះគឺបានចំណាយចំនួន10,7624ដុល្លារ